បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាអ្នកស្រឡាញ់វិស័យចិញ្ចឹមសត្វជាកម្មបាទថ្ងៃនេះខ្ញុំបានមកដល់ខាងកេរីវងបាទខាងផ្ទះជាកម្មនៅកេរីវងហើយជួបជាមួយបងម្ចាស់ផ្ទះផ្ទាល់បាទអូបាទហើយសម្រាប់ផ្ទះជាកម្មដែលសធាចនារៀបចំហើយនេះគឺថាមានកំណើនសត្វអេបងប្អូនអេមែនតើបាទហើយនេះគឺជាម្ចាស់ផ្ទះដែលបងរៀបចំនៅខាងកេរីវងបងណានៅខាងភ្នំអូច្រើនណាស់វាស្រែនេះអេណាឥឡូវចង់ជួបបងម្ចាស់ផ្ទះតិចមើលតើបងមានអារម្មណ៍មិនដែរបងសម្រាប់សុធាចនារៀបចំផ្ទះចាំបន្ទាប់ពីបងស្រីអើយបានគូមកមើលផ្ទះឲ្យកំណើនឡើងកានច្រើនមែនទែនអូច្រើនមែនទែនបងណាបាទអរគុណនេះគឺជាសម្ដីបងបងម្ចាស់ផ្ទះផ្ទាល់បងគាត់សប្បាយចិត្តពីមុនមកគាត់អត់ដែរបានជួបអញ្ចឹងណាតែឥឡូវនេះគាត់បានតាំងពីសុធាចនារៀបចំផ្ទះជាកម្មជួយកែសម្រួលផ្ទះថែគាត់ហើយមិនឃើញខុសសត់ច្រើនមែនទែនបាទចូលដល់លាក់រាប់រយចូលពាន់បាទអញ្ចឹងមកថាសម្រាប់សុធាចន្ទារៀបចំផ្ទះជាកម្មក៏មានការបង្រៀនបច្ចេកទេសនៃការចិញ្ចឹមសត្វជាកម្មផងដែរក៏ដូចជាទទួលរៀបចំសាងសង់ផ្ទះជាកម្ម25ខេត្តក្រុងណាអូខេសម្រាប់បងប្អូនដែលត្រូវការរៀបចំផ្ទះជាកម្មសូមកុំភ្លេចជាមួយនឹងសុធាចន្ទារៀបចំផ្ទះជាកម្មបងប្អូនមិនខកបំណងទេអញ្ចឹងបងមានមតិអីសម្រាប់ដល់ផ្ញើដល់បងប្អូនយើងដែលត្រូវការរៀបចំផ្ទះជាកម្មក្រោយៗទៀតបងបាទមានបងប្អូនចង់រៀបចំផ្ទះជាកម្មបងបានជួយអាចតំណាងមួយគាត់បានមកអាចទូគាត់បានឬក៏ពឹងគាត់អីចឹងណាបងដល់ល្អមកមែនតើបាទអរគុណតែថាបងមានបទពិសោធន៍នៃភាពជោគជ័យផ្ទាល់បងបានសត្វបានសត្វមកនៅច្រើនយ៉ាងបាទអញ្ចឹងអរគុណបងប្អូនអរគុណណាតារាសាមចាស់ចាស់គាត់សុខចិត្តហើយគាត់បានឃើញផលផ្លែពិតប្រាកដរបស់សុធាចន្ទាអញ្ចឹងបានគាត់សុខចិត្តហើយក៏ប្រងផ្ញើបងប្អូនណាបើសិនបើមានផ្ទះជាកម្មកុំភ្លេចសុធាចន្ទាឬចង់ផ្ទះជាកម្មបាទឥឡូវទំនាក់ទំនងទូរស័ព្ទ0969996និងកេរ5មកខ្សែទៀត0172571717បាទអរគុណចា៎ហើយបងប្អូនកំភុំចាស់នេះធំ8x24 3សន្លឹកឥឡូវនេះអូខេបងណាអូខេអញ្ចឹងអរគុណចា៎ណាជម្រាបលាបងប្អូនអរគុណបាយបាយ Thank you.